បងប្អូនណាខ្លះចូលចិត្តញ៉ាំម្ទេសជ្រក់ធ្លាប់តែទៅញ៉ាំកន្លែងគេពិសេសញ៉ាំគុយទាវញ៉ាំតែមួយចានអស់ម្ទេសគេ10គ្រាប់អីណោះចង់ធ្វើខ្លួនឯងទុកញ៉ាំដែរតែគិតថាពិបាកខ្លាចធ្វើទៅអត់ឆ្ងាញ់ដូចគេបងប្អូនអាចចូលមកមើលវីដេអូខ្ញុំមួយនេះបានវិធីធ្វើរបស់ខ្ញុំស្រួលទេបាទរសជាតិវិញខ្ញុំធានាថាឆ្ងាញ់ម្ទេសក៏ស្រួយខ្ទឹមក៏ស្រួយហើយមិនត្រឹមតែញ៉ាំជាមួយគុយទាវឆ្ងាញ់ទេញ៉ាំជាមួយសម្លអីផ្សេងក៏ឆ្ងាញ់ដែរពិសេសទឹករបស់វាជ្រលក់ត្រីអាំងជាតិណាស់បងប្អូនជូរហឹរតិចតិចជំរាបសួរពុកម៉ែបងប្អូនបាទគ្រឿងផ្សំអត់មានអីច្រើនទេមានតែខ្ទឹមសនិងម្ទេសខ្ទឹមសថ្ងៃនេះខ្ញុំអត់បានបកសំបកខ្លួនឯងទេខ្ញុំទិញគេបកសំបកហើយស្រាប់ម្ទេសយើងប្រើម្ទេសអីក៏បានដែរតែដែលខ្ញុំធ្លាប់ជ្រក់ញ៉ាំបងប្អូនម្ទេសអាចសាត់ឆ្ងាញ់ជាងគេចំណែកឯគ្រឿងទេសដែលខ្ញុំយកមកប្រើថ្ងៃនេះមានទឹកស៊ីអ៊ីវនិងទឹកខ្មេះទឹកត្នោតម្ទេសខ្ញុំទិញមកថ្ងៃនេះបានល្អមែនទែនថ្មីបើតម្លៃម្ទេសខែនេះរៀងថោកដែរ1គីឡូតែ 15,000 រៀលខ្ញុំទិញមកមានទុំខ្លះខ្ចីខ្លះធ្វើជ្រក់បែបនេះបងប្អូនម្ទេសខ្ចីឆ្ងាញ់ជាងម្ទេសទុំតែវាក៏អាស្រ័យទៅលើអ្នកចូលចិត្តញ៉ាំដែរបើគាត់ចូលចិត្តហឹរគាត់ថាម្ទេសទុំឆ្ងាញ់ជាងវិញរបៀបសម្អាតម្ទេសទៅតាមបងប្អូនចូលចិត្តបងប្អូនយើងខ្លះគាត់អត់កាត់តងចេញទេគាត់ដាក់ទាំងអស់តែម្ដងបងប្អូនយើងខ្លះទៀតគាត់បេះទាំងតងនិងសដងចេញទាំងអស់តែចំពោះខ្ញុំនៅចន្លោះកដាលគ្រាន់តែកាត់តងចេញឲ្យវាស្អាតនៅពេលដែលយើងជ្រក់ទឹកវាអត់សូវចេញជាតិហឹរដែរកាត់តងចេញលាងទឹកស្អាតហើយខ្ញុំទុកម្ទេសឲ្យស្រស់ទឹកសិនឆ្លៀតពេលហ្នឹងខ្ទឹមសខ្ញុំយកមកកាត់វាឲ្យតូចតូចបន្តិចដើម្បីឲ្យសមជាមួយនឹងម្ទេសយើងវាល្អិតល្អិតដែរណាមួយវាក៏ឆាប់ចូលជាតិផងខ្ទឹមសយើងដាក់តិចដាក់ច្រើនក៏អត់បញ្ហាដែរឲ្យតែបងប្អូនចូលចិត្តញ៉ាំនេះខ្ញុំទិញមកម្ទេសកន្លះគីឡូខ្ទឹមស3ខាំហាន់ហើយខ្ញុំដាក់ចានផ្សេងបន្ទាប់មកខ្ញុំដាក់អំបិលចូលកន្លះស្លាបព្រាបាយតែកន្លះហ្នឹងគឺកន្លះបែបកំប៉ុងដែរបងប្អូនកូរឲ្យរលាយអំបិលអស់ឲ្យខ្ទឹមចូលជាតិរៀងទន់តិចៗហើយយកទៅលាងទឹកឲ្យស្អាតទុកឲ្យស្រស់ទឹកទៅខ្ញុំយកមកច្របល់ជាមួយម្ទេសដើម្បីងាយស្រួលច្រកចូលក្នុងកឡហើយខ្ញុំលើករលាក់បែបនេះដើម្បីបញ្ជាក់ប្រាប់បងប្អូនដែលទស្សនាថាវាស្រស់ទឹកបន្ទាប់មកខ្ញុំចាប់ផ្ដើមដាក់ម្ទេសនិងខ្ទឹមសចូលទៅក្នុងកឡចំពោះខ្ញុំកឡខ្ញុំណែនាំបងប្អូនឲ្យប្រើកឡកែវបានល្អព្រោះបើបងប្អូនជក់ញ៉ាំតាមលក្ខណៈគ្រួសារដោយផ្ទះខ្ញុំម្ទេសប៉ុណ្ណឹងញ៉ាំបានមួយខែពីរខែអីណោះហើយក្រឡត្រូវឲ្យវាស្ងួតផងបងប្អូនក្រែងលោទុកយូរវាដុះផ្សិតដោយសារតែខ្ញុំធ្លាប់ធ្វើញឹកញយដងបងប្អូនម្ទេសកាឡាកាឡូខ្ទឹម3ខាំបានពីរកែវល្មមកែវតូចមួយធំមួយធំហ្នឹងមិនធំអីណាស់ណាទេចំណុះ1លីត្រហ្នឹងឯងច្រករួចហើយខ្ញុំយកទឹកខ្មេះទឹកត្នោតមកចាក់ចូលឲ្យបានកម្ពស់1ភាគ3នៃម្ទេសបន្ទាប់មកទៅយើងយកទឹកស៊ីអ៊ីវមកចាក់បង្ក្រប់លៃលោកយ៉ាងណាឲ្យវាលិចម្ទេសទឹកស៊ីអ៊ីវបងប្អូនប្រើម៉ាក់អីក៏បានដែរតាមដែលបងប្អូនចូលចិត្តទឹកខ្មេះក៏ដូចគ្នាប្រើម៉ាក់អីក៏បានដែរតែថ្ងៃនេះខ្ញុំមានទឹកខ្មេះទឹកត្នោតខ្ញុំប្រើវាធម្មជាតិដែរយើងធ្វើម្ទេសជ្រក់ម្ជូរយើងអត់អាចចោលបានទេទឹកខ្មេះមិនត្រឹមតែធ្វើឲ្យជ្រក់របស់យើងនឹងមានជាតិជូរឆ្ងាញ់ប៉ុណ្ណោះទេវាថែមទាំងជួយឲ្យជ្រក់របស់យើងនឹងអត់ដុះផ្សិតទៀតផងបន្ទាប់ពីកូរឲ្យទឹកខ្មេះនិងទឹកស៊ីអ៊ីវចូលគ្នាសព្វហើយបិទគម្របឲ្យជិតទុកក្រៅទូទឹកកករយៈពេល3ថ្ងៃយើងអាចញ៉ាំបានហើយមើលតំណងណាស់ម្ទេសខំទៅឡើងស្រួយខ្ទឹមក៏ស្រួយដែរបើទឹករបស់វាជូរប្រៃល្មមបន្ទាប់ពីហ្នឹងបើបងប្អូនអត់រសាទុកក្នុងទូទឹកកកទេវាបានយូរល្មមដែរតែបើបងប្អូនចង់ទុកឲ្យបានយូរមែនទែនត្រូវរក្សាទុកក្នុងទូទឹកកកហើយកុំភ្លេចណាពេលដួសវាស្លាប់ព្រាត្រូវតែស្ងួតផងបានអត់ដុះផ្សិតជ្រក់ដូចខ្ញុំនេះទុកកាន់តែយូរកាន់តែងំឆ្ងាញ់
អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ធ្វើជ្រក់ម្ទេសដូចខ្ញុំនេះស្រួលទេបងប្អូនអាចធ្វើទុកញ៉ាំខ្លួនឯងបានកុំភ្លេចណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកដែលបរិយាយពីការធ្វើម្ហូបប្រចាំថ្ងៃរបស់គ្រួសារខ្ញុំអរគុណជម្រាបលា